Bà số đây là tổng khní ngày níខ្ញុំមាន video មួយចង់ធ្វើការចែករំលែកអ្នកទាំងអស់គ្នាអំពីរបៀបក្នុងការបង្កើតក្រាបសរសរនៅក្នុងកម្មវិធី Microsoft Excel អូខេកុំឲ្យអ្នកទាំងអស់គ្នារងចាំយូរខ្ញុំសូមធ្វើការបង្ហាញតែម្ដងជាដំបូងយើងត្រូវធ្វើការ select លើតារាងទិន្នន័យមួយបែបនេះបន្ទាប់មកយើងចូលមកកាន់ tab insert រួចជ្រើសរើសយកពាក្យថា recommend chart បន្ទាប់មកទៀតយើងជ្រើសរើសយកពាក្យថា all chart រួចយើងជ្រើសរើសយក chart ណាមួយដែលយើងគំរូ chart ណាមួយដែលយើងពេញចិត្តបន្ទាប់មកយើងចុចលើពាក្យថា OK នោះយើងនឹងទទួលបានក្រាបសរសរដែលមានទ្រង់ទ្រាយបែបនេះបន្ទាប់មកទៀតប្រសិនបើយើងចង់ពង្រីកឬក៏បង្រួមយើងដាក់ទីតាំងម៉ៅផងយើងឲ្យចំជ្រុងនៃឆាតនៃក្រាបសរសរផងយើងបន្ទាប់មកយើងអាចធ្វើការបរិឬក៏បង្រួមបានតាមតម្រូវការរបស់យើងដែលយើងចង់បានអូខេហើយនៅក្នុងក្រាបផងយើងប្រសិនបើក្នុងករណីថាយើងចង់ដាក់តម្លៃលេខទៅលើក្រាបទៅលើសរសរផងយើងអញ្ចឹងយើងគ្រាន់តែចូលមកកាន់សញ្ញាបូកនេះបន្ទាប់មកយើងចុចពាក្យថា Delta Label យើងthíchលើ Delta Label នោះតម្លៃលេខនឹងត្រូវបានបង្ហាញនៅពីលើសរសរយើងមួយដែលមានទ្រង់ទ្រាយបែបនេះដែលយើងបានឃើញបែបនេះបន្ទាប់មកទៀតប្រសិនបើយើងចង់កែសម្រួលផ្នែកខាងក្រោមដែលគេហៅថា legend នេះយើងអត់ចង់បង្ហាញនៅផ្នែកខាងក្រោមទេយើងចង់ដូរ legend នេះឲ្យមកនៅផ្នែកខាងស្ដាំកន្លែងនេះក៏យើងអាចធ្វើការដូរបានយើងគ្រាន់តែ select ទៅលើទាំងក្រាបសរសរផងយើងដដែលបន្ទាប់មកយើងចូលមកសញ្ញាលេខបូករួចយើងជ្រើសរើសយកពាក្យថា legend បន្ទាប់មកយើងចុចឲ្យចំសញ្ញាព្រួយនេះមករួចយើងជ្រើសទីតាំងដាក់មកផ្នែកខាងស្ដាំ right អូខេនោះ legend ផងយើងនឹងផ្លាស់ប្ដូរទីតាំងពីខាងក្រោមនេះមកនៅផ្នែកខាងស្ដាំនេះវិញអូខេមួយទៀតប្រសិនបើយើងចង់ធ្វើការផ្លាស់ប្ដូរពណ៌សរសរផងយើងនេះយើងគ្រាន់តែ select ឲ្យចំសរសរណាមួយយើងចង់ដូរពណ៌បន្ទាប់មកយើងចូលមកកាន់ format រួចយើងជ្រើសរើសយកពាក្យថា save fill នោះយើងធ្វើការជ្រើសរើសពណ៌ណាមួយដែលយើងស្រឡាញ់ដាក់ឲ្យក្រាបយើងបានអូខេអញ្ចឹងគ្រប់សរសរទាំងអស់ដែលយើងចង់ផ្លាស់ប្ដូរពណ៌សរសរផងយើងដូចនេះយើងអាច select ឲ្យចំសរសរនោះទៅបន្ទាប់មកចូលមកកាន់ save fill រួចធ្វើការផ្លាស់ប្ដូរតាមតម្រូវការផងយើងអូខេបន្តមកទៀតប្រសិនបើយើងចង់ដូរពណ៌background របស់ក្រាបសរសរផងយើងអាច select ឲ្យចំទៅលើក្រាបសរសរផងយើងបែបហ្នឹងមកបន្ទាប់មកយើងចូលមកកាន់ save fill ដដែលរួចយើងធ្វើការជ្រើសរើសពណ៌ណាមួយដែលយើងចង់បានអូខេយើងស្រឡាញ់ពណ៌មួយណាយើងដាក់ពណ៌មួយនោះបានអូខេនេះតកតងជាមួយនឹងផ្ទៃ background នៃក្រាបសរសរមួយទៀតតកតងមួយ legend នេះប្រសិនបើក្នុងករណីថាយើងចង់ដាក់ពណ៌ឲ្យផ្ទៃ legend នេះ background legend នេះយើងគ្រាន់តែ select បែបហ្នឹងបន្ទាប់មកយើងចូលមកកាន់ save fill ដូចគ្នាហើយយើងអាចធ្វើការដូរពណ៌ណាដូរពណ៌ឲ្យ background legend យើងបានអូខេត្រង់ផ្នែក vertical value នេះប្រសិនបើយើងចង់ដូរពណ៌តួអក្សរយើងគ្រាន់តែ select ទៅលើ vertical value axis នេះបន្ទាប់មកយើងចូលមកកាន់ home រួចយើងអាចកំណត់ណា
ប្រភេទ font ក៏ដូចជាប្រភេទអក្សរដិតឬក៏អក្សរដេកក៏បានដែរណាអញ្ចឹងយើងរើសយកអក្សរដិតបន្ទាប់មកយើងចង់ដូរពណ៌តួអក្សរយើងចុចអក្សរ A នេះមកយើងរើសយកពណ៌តួអក្សរមកអញ្ចឹងយើងអាចដូរពណ៌តួអក្សរនេះបានណាអូខេមួយទៀតបន្ទាត់ឬក៏ផ្ទៃទាំងមូលនៃក្រាបសរសររបស់យើងនេះផ្ទៃខាងក្នុងនៃក្រាបសរសរយើងនេះជាស្រេចយើងចង់ដូរពណ៌ក៏យើងអាចដូរពណ៌បានដូចគ្នាអូខេយើង select ទៅវាបែបហ្នឹងបន្ទាប់មកយើងចូលមកកាន់ format យើងដូរកន្លែង fill នេះដូចគ្នាអូខេនេះយើងអាចធ្វើការ design បែបហ្នឹងបានផ្នែកតកតងខាងលើនេះយើងអាចទៅសេអក្សរចូលចំណងជើងនេះយើងអាចទៅសេចូលបានអាស្រ័យលើយើងចង់ដូរសរសេរដាក់ចំណងជើងអីនឹងអាស្រ័យលើយើងអូខេអរគុណអ្នកទាំងអស់គ្នាសម្រាប់ការតាមដាននៃវីដេអូមួយនេះអរគុណច្រើន